ื่นเอ้ยเมาสบายเจ้าอมเอ้ยจ้าเอาได้อมเมื่นอมเมื่นแมนอ่ะก๊อปโอ้ขยมนึกอมไหมอ่ะอมมาขยมช่วยอยู่อ่ะจะปลุกไอ้สบายดีสบายต้มអាមត់អកយបុកអីមកអីបុកម៉ែម៉ែបុកមកវិញអីណែចែកគ្នាហូបតកូនអាយកោហូបផងអីបងញ៉ាំញ៉ាំបុកអាមត់ស្ងាញ់ណាអើខ្ញុំបានទិញខោអាវមកផ្ញើឯងឲ្យនឹងកូនដែរហើយចុះសុខភាពម៉ែវាអាយយ៉ាងម៉េចដែរចាស់អត់អីទេហើយបងមិនក្បាត់ដំណឹងយូរម្លេះខ្ញុំចាក់តែភ័យរត់តែថ្ងៃរត់តែយប់ហ្នឹងហើយចាំពុកវាឯងរកការងារបានធ្វើហើយណីអើយតម្រុំតែជួយសិក្លោបានខ្ញុំវាតែដាច់បាយទៅហើយហើយចាំពុកវាឯងដេកពូនហូបចុកណីណាអឺពេលជប់ហ่ะដេកផ្ទះតែកែសិក្លោពេលថ្ងៃហូបបាយគេលក់តាមចិញ្ចើមថ្នល់គ្មានទៅខ្វល់អីទេណែជារបស់ឯងមកហើយម៉ាម៉ាថ្ងៃនេះបងមានការរវល់នៅផ្ទះបន្តិចបងតាប់តែមុនអូនអញជួយមើលហៅបងផងណាចាលេងចាប់លេងអូជួយផងពូជួយផងចាជួយផងចាប់លេងនេះនេះចាំមិនហើយមិនអីទេពូយ៉ាងម៉េចហើយចាអត់អីទេពូអរគុណហើយពូបានពូឆាប់នឹងហើយពូសេនួនបាក់ស្វាយម៉ាក់ម៉ាក់ថេញហ្នឹងម៉ាក់ខ្លះចង្កេះតាជិះម៉ាក់ផងអូយវាអ្វីដល់កូនចៅវាឆក់កបុកខ្ញុំនឹងណាប៉ាហើយវិធៈខ្ញុំដួលតែចាំថ្នាលប៉ុន្តែបានពូស៊ីក្លូគាត់ជួយខ្ញុំណាស់បាអូអរគុណដល់ក្មួយបានខ្ញុំលាសិនហើយអ៊ំអូនេះក្មួយជប់សិនហើយផ្ទះសម្បីក្មួយឯណីណាអូខ្ញុំស្នាក់នៅផ្ទះថកែស៊ីក្លូនៅឯទូតពូងឯណោះអ៊ំអូអញ្ចឹងហ៎អញ្ចឹងណាក្មួយរាល់ព្រឹកថ្ងៃសិលក្មួយឯមកជួយយកអ៊ំពីផ្ទះទៅវត្តផងបានលើទៅក្មួយបានហើយកូនសម្រាប់តែទុកឲ្យម៉ែយកក្អមទៅដំពីលើជើងទៀតបានហើយម៉ែដងក៏បានដែរអូហាម៉ែអូហាឈាមបងក៏នាំម៉ែទៅផ្ទះខ្ញុំទៅហៅគេអូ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 ម៉ែឲ្យវាថៃម៉ែខ្ញុំដួលចេញឈាមច្រើនណាស់អ៊ំអើយលឿនឡើងជួយម៉ែខ្ញុំផងអ៊ំអូអាចទៅណាអាកោហាយ៉ាងមិនហើយនឹងភាពអូយធ្លាក់ឈាមច្រើនណាស់នេះបងសាជួយខ្ញុំផងខ្ញុំចុកពោះខ្លាំងណាស់បងពីវោហើយហើយឲ្យជួយមិនទៅអំម៉ែខ្ញុំគាត់ទៅដុសទឹកហើយរអិលដួល
ហើយយ៉ាងម៉េចហើយភៀបអើយមិនក៏ឯងប្រហែលអញ្ចឹងហ៎ហ៎អូយអូយភៀបអើយហើយម៉េចហើយនេះនេះចឹងនៅជួយផងតានេះអឺនេះអញលូតកូនហើយណាមកអំកាយពោះឲ្យអូយចុកណាត្រាំឈឺបន្តិចទៅណាចុកណាអំអូយនេះត្រាំបន្តិចទៅក្មួយនេះអាកូឆាប់ទៅបង្កាត់ភ្លើងដាក់ទឹកទៅណាសាទទឹកផ្ទះមីងចុកថ្នាំកូនខ្ចីមកចិញ្ចប់មកចានេះអូយមិនក៏ភ្លើងអញ្ចឹងដឹងថាខ្លួនមានពោះពងដែរសុំជ័យល្អមអើមីនាងាមើលបន្ទាររបងផងចាអើអាយដូចជាលុះទៅស្រង់ប្រហែលមួយខែហើយនេះកុំចោលគ្នាយូរពេកទន្ទឹងប្រើស្លាប់ហើយខ្ញុំណឹកពួកគេដែរនឹងម្យ៉ាងទៀតប្រពន្ធខ្ញុំមានផ្ទៃពោះផងមិនដឹងជាសុខទុក្ខគេយ៉ាងណាទេហើយប្រពន្ធក្មួយឯងហ្នឹងពោះធំប្រហែលខែហើយប្រហែលជា4 5ខែហើយពូអូនិយាយចឹងខ្ញុំភ្លេច5ពូខ្ញុំឥឡូវមានពុកធំម្នាក់សណ្ដានចិត្តគាត់ល្អណាស់ខ្ញុំដឹកគាត់ទៅវត្តរាល់ថ្ងៃសិលអូយគាត់ឲ្យលើខ្ញុំច្រើនច្រើនពូហើយថ្ងៃមុនគាត់បានឲ្យខ្ញុំសម្រាកស្នាក់នៅផ្ទះគាត់ប៉ុន្តែខ្ញុំហីសំណាងដល់ហើយនៅប៉ុន្តែប៉ុនស្កស្អីទៀតឬក៏ចង់ដេកនៅផ្ទះតកែស៊ីក្លូឲ្យមូខំរាល់យប់ហ្នឹងអីថែមទាំងចេញឈ្លោះលុយផ្ទះទៀតផងគ្មានអ្នកណាមិនចង់ដេកកន្លែងស្រួលនោះទេពូប៉ុន្តែពុកធំខ្ញុំមានកូនស្រីមេម៉ាយម្នាក់នៅជាមួយហើយខ្ញុំដូចជាខ្លាចចិត្តនាងណាពូប៉ាប្រកាសក្នុងចិត្តហើយឯងថាអាចຕົកចិត្តបានដែលប៉ាចង់ឲ្យគេមកស្នាក់នៅផ្ទះរបស់យើងមិនទាន់សន្និដ្ឋានថាគេនោះជាមនុស្សល្អ 100% នោះទេប៉ុន្តែតាមប៉ាសង្កេតអត្តចរិតសម្ដីសម្ដៅក្មួយមឿននេះគឺយើងអាចពឹងផ្អែកជាផ្នែកជាតិជាយុបប្រលប់បានណាកូនអញ្ចឹងប៉ាមិនបារម្ភពីកូនស្រីមេម៉ាយចំណាយຫມត់អ្នកចិត្តខាងគេលួចរីកូនទេប៉ាអេកូនអើយសំណក់នោះវាព្រោះមិនចាំតែមានមនុស្សដើរនោះទេចង់អ្នកណាថាអីក៏ថាទៅវាយទៅវាយទៅព្រោះវាខូចមានជួយធ្វើការងារម៉ៃទេអីជួយការងារម៉ៃណៃទេកុំមកចិត្តអញឲ្យពុកអញវាយខែទៀតទៅបាត់សោះព្រោះអញខ្ជិលមានជួយធ្វើការងារម៉ៃទេម៉េចអកងឡើងមកកូនកូនវាមិនបានដែរលេងឯណាទេវាជួយជំនួសដៃជើងខ្ញុំច្រើនណាស់គ្រោះថ្នាក់នេះគឺខំមកពីខ្ញុំប្រុសខ្ញុំអណិតកូនខ្ញុំមិនចង់ឲ្យវាធ្វើការច្រានហួសកម្លាំងរបស់វាតើខ្ញុំខំប្រឹងធ្វើដល់ខ្លួនឯងប៉ុន្តែម៉ែវាអញក៏អញ្ចឹងដែរបើខ្វះទឹកប្រើលុយកាក់មានដែរតាមិនក៏មិនជួយអ្នកចិត្តខាងរែកដាក់ពីងទៅមិនក៏ធ្វើខ្លួនឯងបណ្ដោយមានគ្រោះថ្នាក់អញ្ចឹងខ្ញុំក៏មិនចង់ឲ្យមានគ្រោះថ្នាក់ដែរពុកវាហើយជាក្បាលអស់លោកអើយអាកោឡើងមកកូនខំប្រឹងតរស៊ីទោះជាហត់នៅយ៉ាងណាក៏មិនត្អូញត្អែតដែរព្រោះតែចង់ឲ្យប្រពន្ធកូននឹងមានសេចក្តីសុខផ្ទុយទៅវិញប្រពន្ធកូននាំទុកមកភ្នប់ខាងទៀតបានហើយមើលនើយឈប់មាត់ឈប់កទៅចុះល្អណាឈប់តរស៊ីចាប់ប្រពន្ធកូនទៀតទៅហើយចុះខ្ញុំបានលុយពីណាមកចិញ្ចឹមប្រពន្ធកូនខ្ញុំហើយស្រ័យចំការមិនចេះធ្វើទេអេឈប់យំតែកូន